ានសាច់តិចតួចដោះអាវអាជ្រិញណាអូយសាច់ស្អាតមែនអើយកូនគេវិញហើយបើមិនដោះអាវចឹងមកចឹងឃើញសាច់ដុំថាយើងខ្លាំងសាច់បងចោមឬកបីចឹងណាបងណែអាសាច់ដុំតិចទេតែអាសាច់ខ្លាញ់នឹងច្រើនចិត្តងាប់ហើយអត់រួចយូរទេណាសាច់ដុំបងណាសាច់ដុំសុភមែនណាអូយឡើងរត់កព្រឹសណែបងណែជ្រីមែនមើលនីឡាឡើងសាច់ដុំមើលអូយញ៉ាំស្អីតាឡើងសាច់ដុំឃ្លៀកមើលអើមកតឡើងសាច់ដុំឃ្លៀកមើលឡើងឃ្លៀកវិញហាញ់ឡើងដៃនីឡាឡើងឃ្លៀកស្អីរ៉េគេឡើងសាច់ដុំសាច់ដុំនីឡាឥឡូវឥឡូវភ្នល់សាច់ដុំសាច់ដុំនីឡាឡើងមកភ្នល់ដោះអើពឹងសាច់ដុំមើលទាំងអស់គ្នាមកគាត់ទេប្រុសអីលេងចឹងអាស្រីអីលេងចឹងនេះខ្ញុំអត់ការទេខ្ញុំស្អីលេងបើកថើបមកអានេះចង់ល្បិចទោះជាឯងចាញ់កែឈ្នះអញចឹងក៏នៅតែបានថើបនេះអាឯងក៏ល្បិចពីឯងឃើញគេស្រីតឯងប៉ាវបើកមាត់អឺលេអត់លេអត់អូយលេងអីចឹងហ៎លេងបើកចេះបើកបើកមាត់បើកមាត់បើកមាត់អញអីអូអញ្ចឹងតាតាអើប៉ាវអញនិយាយអីតែបើកមាត់ប្រែប្រែហ៎ប៉ាវឥឡូវបើពីណាគេបើបើសិនជាខ្ញុំចាញ់ថើបខ្ញុំមកអើបើកបើកមាត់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 លេងអត់មានមានខ្លិចខ្លុចទេណាលេងលុយណាលេងលុយឆ្កែអើមកហើយងប់ហើយអាបងចោមកអញអត់ដែរក្លែកក្លោចទេខ្ញុំអាចបើទៅរិចទៅបត់ទៅលុកទៅដល់ទៅហ្វីងប់ហើយអញអញសេរីមកថ្មីនឹងប្រមូលចូលក្លោចអញទាំងអស់ហើយមកមួយពីតបាត់តែម្ដងណាអញអញត្រៀមអញត្រៀមបើមកហើយអញត្រៀមកុំឲ្យបើខុសពីណាឈ្នះមួយមុនគេរួចខ្លួនអ្នកបើចុងក្រោយពីណានឹងគឺត្រូវថើបគ្នាអញចូលគៀតតិចអមតាងៀតមិនឈើគៀតអីអឈ្នះផ្លាត់ទៅទៅថាចាំទៅបើនេះតា1 2 3 No អេអញដឹងទេអាជ្រះអញរួចខ្លួនហើយអើយស្អីអាជើមសងខោឆាបស្អីហើយឡើងទៅអាចាំហេអត់មានក្លិចក្លុចទេក្លិចក្លុចណាលេខលុចឆ្កែមិញឥឡូវបើកមាត់អញឬក៏អញវិញមាត់ឥឡូវបើកថាមិនចង់ឲ្យអាជើមបើកមាត់ព្រុសមកវោះរួចខ្លួនអានគេទៅបើករួចឆ្កែណាអាយព្រុសព្រុសខ្លួនលឿនវោះហើយប៉ះអាហ្នឹងឯងតាអូមិនទេដូរយ៉ាងព្រុសយ៉ាងស្អីអញបើកមកទៅចាបើកគេຕົកទៅដៃ1 2 3ចូលថ្មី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 ស្មើគ្នាស្មើគ្នាចាអឺអញជ្រះអូអញច្រឡំអញច្រឡំបើកមកគ្នាបើកហើយត្រូវតែបើកមកគ្នាសរេសរងអមិចឲ្យបើកមកគ្នាបានយូអញខ្វើមកឯងណាក្រាន់ណាចៅបើកមកគ្នាអត់មានតែណាទេណាអញសុំពរទៅអញធ្វើអីក៏បានទេមកបើកមកក្រាន់មិញពីណាគេថាទៅបើកបានឆ្កែឥឡូវព្រោះឥឡូវទៅចិត្តព្រោះអត់បើកបើកតាបើកបើកលពីនេះឥឡូវណាឈ្នះហ្នឹងបើកមកហ្នឹងតាចាំបាច់ប៉ៅតែហេនេះបើតដែរនឹងបើកមាត់ទៅយេហើយចាញ់បើកអញអរេអូយឯងកាត់បាត់អញហើយទេវតាអត់បាត់ព្រុសឡើយនេះណែសន្យាឲ្យធ្វើឲ្យបានបើកមាត់ក្រោយចិត្តបើកមាត់ឆ្កែវិញហីបើឲ្យមិនបើកព្រុសបោះអូយល្អល្អណាស់លោកអ្ហ៎ស្អីទេបងចំចំលុយច្រើនមែនលុយច្រើនមែនអូយលុយច្រើនមែនចំចំចំពូសួរពូសួរពូសួរពូចំលុយច្រើនមែនពូពូធ្វើការអីលុយច្រើនមែនពូអូលិនដាទេបងលិនដាទេបងតែរៀងស្អុយតិចទេពូណាពូអត់តែដូចលុយរៀងស្អុយលុយគេលេងយកបាទ
នេះដូចមិញមកពេចមិញដូចស្អិតស្អិតឥឡូវពូចង់បានទឹកមាត់ខ្ញុំលូកឲ្យនេះពួកអានេះប៉ិនប៉ិនណានេះពេញរូបពីរអីអត់មានទៅកាងាយធ្វើទេអីបាទអាយ៉ានេះអានេះប៉ិនណានេះកំឡោះកំឡោះអីកំមុំអត់ទៅទៅតារងឯនេះធ្វើការរងចាអេរងឯកាងាយខ្ញុំវិញនៅស្ទះគឺជួស្រែពី3ហតាអានឹងហើយជួស្រែមួយជីវិតមិនបានលុយប៉ុណ្ណេះផងនេះអូចូលមកអត់ក្លើបងធ្វើការអីគេបងអេទៅធ្វើការស្រុកគេអូទៅធ្វើការស្រុកអូនណាអូនឯងនឹងស្អាតស្អាតប៉ុណ្ណេះងាប់ហើយបាច់ទៅរកស៊ីអីទៅនេះអូយបងចោមខ្ញុំចង់ទៅស្រុកគេការប្តីប្រទេសគេអូនណាឲ្យទៅអង្គុយតែហួចក៏ធ្លាក់លុយដែរចាំអូខ្ញុំចង់បានប្តីស្រុកគេយោហើយខ្ញុំចង់ទៅស្រុកគេទៀតណាគេជូតមាត់តែក្តាស់100នោះពូអូស្រុកគេណាណាມັນក៏ថាស្អាតប៉ុណ្ណឹងបងលុយបើគេថារឿងស្អាតចឹងមានរឿងអ្នកកម្លាំងដែរហ៎ខ្ញុំរងថ្ងៃស្រូវ100គីឡូអាចើមលីវឹងនោះភួរពូផលចោបើអាអូនជីកគេជប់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 ឥឡូវអង្គុយនិយាយគ្នាស្រួលកុំឲ្យគេឮបងមិនកំដៅប្រាប់គេកុំឲ្យបែកខ្ញុំចង់ទៅស្រុកគេកុំឲ្យបែករឿងចាស់ថាបែករឿងចាស់គេទៅជ្រន់គ្នាអត់មានការងារធ្វើទេស្រុកគេអត់ដឹងរឿងអ្នកកម្លាំងកម្លាំងឯងសំខាន់រងឯងមកគោមកដៃងប់អញ្ចឹងឯងបើចឹងវាច់ទៅរកគេធ្វើអីមិនផ្ដាល់មកថាអត់ទេវាខ្លាំងចង់និយាយតែកម្លាំងវាខ្លាំងមើលឥឡូវមកមើលសិនមើលមុខអូនឯងអូពួកនេះសក់រីសេខ្ពស់ខ្ពស់អូខ្ញុំពួកនេះអូនកើតឆ្នាំ3កើតឆ្នាំ3កាប់ឆ្នាំឆ្នាំឆ្នាំជូតនោះសមើលមុខមើលអូផ្នែកមុតល្អនេះចេះព្រុសហ៎ចេះទៅវាទៅព្រុសឲ្យមិននឹងពូផ្នែកវាផ្នែកវាភ្លឺដូចកែពូខ្ញុំចង់សួរថាបើអានេះតាប្រហែលពណ៌បើជើងបាត់អូនអូនឯងឆ្នាំ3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 ជូតខ្ញុំជូតឆ្នាំជូតក៏ខ្ទប់ជប់ខ្ញុំជូតសុំខ្ញុំជូតបងដេញឲ្យបងឯងមើលណាមុខរីសេតឯងបងដឹងហ្មងអញ្ចឹងបងចាស់មកយកបងចាស់អូបាយណាក់ទាយអីធ្វើសំឡងឡើងឆ្អែតមិនចេះទាយម៉េចអូធ្វើសំឡងឲ្យចេះទាយណាបងទាយនឹងកន្លែងសំឡងអូអញ្ចឹងហ៎ពីភ្លើភ្លើមកចុះញោមញោមចង់ទៅស្រុកគេណាញោមនេះខ្ញុំនិយាយមកខ្ញុំសម័យសម័យថាបានទៅមែនការងារគឺកម្លាំងខ្ញុំគឺអាយុប៉ុន្មានឆ្នាំហើយ21ខ្ទួយទូអីអត់ដែលអស់យ៉ាប់ទេអូហើយត្រៀមទិញក្រាំឈូសទុកហើយអានេះខ្ទុះការងារនេះមនុស្សប្រុសស្រីឯណាដែលកើតឆ្នាំជូតអាយុ21តម្រូវត្រូវចេញទៅស្រុកកៅដើម្បីរកចំណូលជួយគ្រួសារណែមើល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 ខ្ញុំពោះផលិតសម្បាច់ចាំយូរយូរឲ្យគាត់មើលសុំមកឃ្លៀកទេមើលទៅពាក់ព័ន្ធឲ្យឃ្លៀកពូចាំហ្នឹងឯងមានពាក់ព័ន្ធអីឃ្លៀកទៅបានមើលទាំងអស់គ្នានេះចេះកាត់ទៅហែងនេះបាច់មើលគ្នាមកមកផ្នែកដូចបងខ្ញុំដែរមកផ្នែកទៅអូផ្នែកនេះផ្នែកនេះចាប់អង្គឌូអត់ខុសទេខ្ញុំអត់ចេះលេងអូនប្រោនឯងណាចាបើឯងបានប្តីស្រុកគេហ្នឹងហើយម៉េចពូការប្តីស្រុកគេអូនហើយរស់ស្រួលណាអត់រស់ស៊ីអីទេគេអូយចង់ណាឥរមសំអង្គុយចាំតាំងអង្គុយសុំមិនតាបាយក៏មិនដាក់ស៊ីផ្ទាល់ដៃដែរសម្រាប់អាម៉ាស៊ីនបញ្ចុកអូមានម៉ាស៊ីនបញ្ចុកទៀតចាំខ្ញុំក៏ខ្ញុំបានទៅស្រុកគេខ្ញុំទិញខ្ញុំអូនសុកគេទំនើបណាស់បងជួយចូលបន្ទប់ទឹកជួយជួយប្អូនពូរត់ដើរទៅដល់មានម៉ាស៊ីនរូតខោទៀតអូយបងអីឥឡូវអត់តែជួយបានអញទៅអើយអញទៅអើយគាត់ទៅដល់ឆោអរេអរេចង់និយាយមិនតាន់ទៅណានិយាយកាលអញទៅអាប្រទេសគេហ្នឹងគាត់ទៅដល់ឆោបន្ទប់ទឹកពេជ្រសួរសាមសាមរូតខោអូរូតខោឯងនោះមិនតាន់ហើយមើលរូតវិញអូយទំនើបណាស់ណែពូនចង់ចង់ហោះហ៎ជួយជួយប្អូនមួយជួយប្អូនចានិយាយជួយប្អូនមួយពូខ្ញុំនិយាយគេស្អាតស្អាតទៅចោះខ្ញុំមុខដូចព្រួយហ្នឹងណាយោអូអានេះស្គមមានកម្លាំងប៉ុន្តែឯងមានចេះអីអត់ខ្ញុំធ្វើចង់ភៅនៅអូមានជំនាញចង់ភៅបាទចង់ភៅស្រុកគេឯងបានទៅធ្វើចង់ភៅស្រុកគេឯងលុយកើបម៉ែឯងមានហ្មងអានេះកូនកូនតាស្លេកយតកូនស្លេកយតអូធំមកណាខ្ញុំខ្ញុំកូនតាស៊ី
កូនតាក់ស៊ីភីមភីមទីភីមហ្នឹងជួយឲ្យអាយស្គមឯងគេធាត់មិនហ្នឹងហាឲ្យខ្ញុំអត់ដូចខ្ញុំទេខ្ញុំខ្លាំងខ្ញុំកូនពុកគ្រឿនពុកគ្រឿនមិនណាគេម៉ែខ្ញុំអូយមិនខ្ញុំហ៎ហើយខ្ញុំទៅបានអាគ្រឿនហិចកូនស្អាតមិនអាគ្រឿនហ្នឹងស្វាតើម៉ែខ្ញុំស្អាតណាម៉ែខ្ញុំហ៎ឥឡូវបងជួយជួយជួយប្អូនទៅមើលកម្លាំងសំខាន់ស្រុកគេហ្នឹងគឺមានកម្លាំងបានដល់ខ្ញុំធ្វើបានហ្នឹងហ៎នឹងគេពូខ្ញុំចង់ទៅស្រុកគេហ្នឹងអូមិនជាទៅទៅអាហ្នឹងវាទៅអត់ទៅគាត់មកទៅបានបានទៅពូខ្ញុំចង់ទៅបើយកឥឡូវនិយាយត្រង់ទៅត្រង់មកហ្មងណារត់ការចុះរត់ការអូបាក់ឲ្យរត់ទៅរត់ទៅរត់រត់ទៅមែនរត់រត់ការស្គាល់រត់ការអត់ជ្រាក់អាចមកការយ៉ាងម៉េចរត់បាយទៅយ៉ាប់រត់ទៅរត់មកទៅបានការបាយលាវហើយភ្លឺភ្លឺហ្នឹងជ្រែអាស្គាល់ជ្រែអត់ជ្រែអាហើយជ្រែជីមតោហ្នឹងហើយតោជីមតោបានជ្រែមិនជ្រែម៉ូតូទេអាប៉ភ្លឺជ្រែការងារងាយតែជ្រែការងារបើការងារជ្រែអស់ហើយបបានណាពូអើយបើខ្ញុំទៅធ្វើចុងភើជ្រែជ្រែទៀតពេញឆ្នាំអស់ហើយមកពួកឯងនឹងសំតាំងចឹងមែនណាមែនអត់បានទៅមែនជ្រែការងារឲ្យពួកឯងមានការងារធ្វើរួមការងារហ្នឹងមិនអាចទៅឆ្កួយឆ្កួយទេអញដល់តាក់តងគេសិននេះបងឈប់មកតាក់តងគេជួយគេច្រើនហើយគាត់ជួយគេឲ្យមានឆ្នាំគាត់ចាំមកនិយាយស្អីគេជួយគេគ្រប់តែគ្នាឃើញទូសាច់ដោលេងឡោតទេពួកឯងធ្វើជួយគេច្រើនបានប៉ុណ្ណោះនេះប៉ុនឡើយបងជួយបងអូនទៅបីដល់ជួយបានប៉ុន្តែយើងអញត្រូវពឹងគេត្រូវឲ្យលុយគេដែរយល់ទេអូចាំបានលុយហ៎លុយហ៎ជួយចាំមកជ្រែជ្រែជ្រែនេះភាសាបច្ចេកទេសជ្រែជ្រែហើយជ្រែក្បាលវាស្អីគេយកមកភាសាខ្មែរឲ្យជ្រែជ្រែភាសាអង់គ្លេសថាលុយធីបលុយធីបទៅនឹងគេអស់ម៉ានអីម៉ានទៅម៉ានមានម៉ាន6 7000 ដុល្លារអីទេអូឈប់6 7000ដុល្លារសោះហ្នឹងអាសោះហ្នឹងដឹកគ្មានហ្នឹងអាពូអត់មានដឹងថាស្រួលទៅគេអត់នេះណាអាអូនចុងភើស្រុកគេមិនហត់ដូចយើងឆាងដៃចេះណាមិនវិញពូគឺឆាតាំងដាតទេបងឯងឯងបើខ្ញុំអត់មានចុងភើចេះទេខ្ញុំគឺពឹងលើកម្លាំងគេឆាតាំងដាតទេបាត់ទេថាគេមិនបាច់ឌូសវាយមកភ្លក់នេះយករត់ទៅវាស្រួលហ៎ណាអូនហើយអូនឯងយកប្តីស្រុកគេកំបាច់រស់ស៊ីដែរអង្គុយចាប់តែអង្គឌូអង្គុយដោះតែបៀនឹងក៏មានដែរអូយងាប់ហាញចឹងហើយបើឯងកំឡាំងខ្លាំងដូចឯងចាអូនហើយការងារខ្វះទេពៅអូយបើនោះស្រ័យខ្ញុំនេះធ្វើការចងងក់ពូជួយដៃពូជួយជួយមើលដាក់មកខ្ញុំលឹកការអត់ដូដាក់មានទេកុសលអូបានវាយនេះល្អហ្មងឥឡូវចេះបងជ្រែកឲ្យលឹកណាឥឡូវជួយបងចាំបងជួយប៉ុន្តែដូចបងនិយាយចឹងតើត្រូវការលុយកាក់ខ្លះណាអូនដើម្បីបងស្រ័យឲ្យតែបងបានជួយណាអរគុណបងឯងអត់ទេអូយនេះសាយច្បាស់ឡែនគុយបងសិតសូមជូនមេផលចំពងទៅដល់មេដាបៃដាគុណគ្រូឧបជាយាចាទៅទីកន្លែងណាសូមឲ្យមានលៀបគេតែគេយេមិនភ្លើដើរបោកគេបោះដើររកគេធ្វើបានទេណាសិសាយបាក់ឡែនប្រាប់ឯងនេះឪពុកបង្កើតរបស់រាជនីកម្ពុជាសម្រាប់វ៉ាន់នីឡាមកពុកស្អាតចឹងមកកូនស្អាតតាមហ្នឹងណាវាធូរឲ្យបានកូនទៅធ្វើការនៅប្រទេសគេស្រុកគេនោះធ្វើការល្អតកែស្រឡាញ់ទៅដឹងទៅធ្វើប្រពន្ធឥឡូវហ្នឹងទៅឪក្មេងដាក់មានហើយឯងមិនតន់ត្រៀមខ្លួនថាមានផងឯតែសម្សាល់មិញនោះកូនផ្ញើលុយមក4លាន
បាន4លានដាក់កប៉ៅដើរជើងមិនដល់ដីណាផោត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 អាយវាមិនធ្លាប់មានណាពិបាកត្រៀមខ្លួនហើយមួយទៀតនេះនិយាយអារឿងទូរស័ព្ទចេះលេង Facebook កូនផ្សាយទូរស័ព្ទឲ្យហ្នឹងអារឿងគេអេតមកសុំបងបងប្អូនឲ្យដាក់រូបពិតមកហើយជន់ខាត់ថាខ្ញុំមិន confirm confirm មិនខ្លះក្នុង account របស់គេដាក់រូបកពើអាណា confirm កពើរាប់អានកពើហើយ account ខ្លះទៀតផ្សាយមកណាហ៊ានអេតដាក់រូបមន្ទះបាញ់ណារាប់អានជាមួយមន្ទះបាញ់វាចឹងណាបើដាក់រូបមកស្អីស្អាតរូបលក្ខណៈការពិតរូបខ្លួនឯងផ្ទាល់ផ្ទាល់មកស្រួលលេខមួយគ្នារាប់អានគ្នាបានហើយគេទៅវាមួយយ៉ាងដែរតែសៅកូនគេទៅសម្រោះឈ្នះអ្វីទាំងអស់គេថាអ្នកក្លាហានក៏មិនអាចរត់រួចពីសម្រោះស្អីស្អាតគឺចឹងមែនកូនឯងទៅនោះវាធូអីមិនចាំងណាមិនធម្មតាទេកូនទៅនោះបានធ្វើលោកស្រីវារួចថាវាជួយគ្រួសារណាឪពុកឲ្យធ្លាប់ដាក់ក្របបបាក់អើឯងមិនជួរួមមានគ្នាទេអីអូអាណាគេក៏ចិត្តល្អម៉ែឯងមើលធ្វើស្អីនេះពីណាក៏ចិត្តល្អដំណឹងសួររមម្ចាស់កាបូបនាងខ្ញុំឈ្មោះអញ្ញុញបានរើសកាបូបបាននៅមុខផ្ទះបើបងប្អូនណាបាត់របស់ដែលមានភិនភាកដូចនាងខ្ញុំបានបង្ហោះសូមមកទទួលពីនាងខ្ញុំវិញឬមួយក៏តាក់តងមកនាងខ្ញុំផ្ទាល់នាងខ្ញុំនឹងយកឲ្យទៅដល់ផ្ទះហើយជូនរង្វាន់ជាទីគាប់ចិត្តណារើសបានរបស់គេហើយយកទៅឲ្យគេដល់ផ្ទះជូនរង្វាន់គេទៀតចិត្តបនណាពីណាគេនេះរើសបានខ្ញុំនឹងជូនណែប្រាប់រឿងមួយប្រាប់រឿងប្រាប់រឿងមួយស្អីអួតម៉េះកូនផ្ញើមក4លានផ្ទះមកភ្លៀងលើ4លានស្អីអា4លានខ្ញុំឲ្យទៅឯងថាកូនផ្ញើមកហ្នឹងកុហកតាហាលុយខ្ញុំចងការគេឥឡូវគេចាំក្រោយចាំទាលុយខ្ញុំអត់ទេអាខ្ញុំទៅយកពីកូន4លានផ្សេងថាអត់ទេខ្ញុំហាចងការគេទេអញ្ចឹងអើខ្ញុំខ្លាចឯងស្ដីឲ្យខ្ញុំខ្ញុំចង់ធ្វើមាសពាក់នេះធ្វើជាពាក់ខ្ញុំកុហកឯងថាកូនផ្ញើមកចំសេះចង់ពាក់អញ្ជៀនព្រោះអីចាំបន្តសំខាន់កូនយើងគង់តែផ្ញើមកទេអីគង់ផ្ញើមកបន្តយើងខ្ចីគេសិនឥឡូវបានអញ្ជៀនស្អាតអត់អីតែជាមើលតាកូនផ្ញើមកតើបើបានប្តីប្រទេសគេដល់លុយអីជាមួយខ្ញុំតែមិនសៅលៀសសំខាន់វាអត់មានអាណាអួតជាមួយនេះមានអ្នកដតីមកគាត់អួតហើយវាយើងវាមានអាមាត់ហ្នឹងចេញទៅវាមានន័យណាអីដើរទៅញ៉ាំខ្ញុំអាឡូអ្នកញ៉ងអាឡូអើអើអាប្អូនឯងទិញគោ3នឹមសិនចងការគេអូតាតិចទៀតកូនអញផ្ញើលុយមកហើយដើរអើហូកូនអញទៅស្រុកក្រៅ5ខែកូនងើយតែលើតិចជន់ឆ្កែដល់ក្រោមបងអូឯឆ្មាមនុស្សឆ្កែនេះហេហាត់តាគេហឹកហាក់ហឹកហេបងអើយបងកូនទៅស្រុកក្រៅទៅរកលុយឯងមិនខំកូនមិនអត់តែខំតែខ្ញុំខំឯងខ្ញុំមិនចង់បក់ទេដៃវាធ្ងន់អូនិយាយពាក់សពេចណោះកូន4000ជាបងតាក់ស៊ីកំឡាំងខ្លាំងចឹងទៅនោះទៅម្រើគេទៅគេយកទៅប្រោតគោដូចក្បីកូនខ្ញុំនេះបើចេញតែសម្រស់ហើយប្លាផលឥឡូវបានធ្វើលោកស្រីនៅប្រទេសគេនោះចឹងបងខ្ញុំប្រាប់ឯងថាឲ្យស្រោតយកកូនមួយទៀតស្អាតទៀតបញ្ជូនទៅទៀតខ្ញុំប្រាប់អ្នកទាំងពីរកុំអាងថាកូនស្អាតទៅស្រុកគេនៅម៉េចវោវោវេទនាវិញទេកូនខ្ញុំណាស់មានកម្លាំងដេកស៊ីកម្លាំងគេវាបបាក់វាទេកូនខ្ញុំស្អាតទៅដល់គេលើកដាក់លើហឹងឆ្វាយអង្គមហើយឲ្យលុយទៀតខ្ញុំប្រាប់ជាខ្ញុំប្រាប់កូនខ្ញុំនៅស្រុកខ្មែរ
ស៊ីម៉ង់មួយតោនលើកអ្នកឯងទេអូនជាន់ទី5ហ៎តាក់កាមួយថ្ងៃអញ្ចឹងបានថាហ្នឹងវាហត់នឿយគេប្រើកម្លាំងបើកូនខ្ញុំចេញទៅសម្រស់ទៅកូនយើងកូនយើងដេកអ្នកស៊ីហាត់តាគេមានកម្លាំងសម្រស់កូនឯងនេះស្វត្តកជឿមិនមិនណាអឺអាក្រាន់និយាយទៅតែទេសគេមិនយកមឹកភេទវាអញ្ចឹងទេអាកូនស្រីអាខ្វាក់គេចាំតែស្រួលភ្លេចកូនអមឯងពីអ្នកនេះអាក្រាន់រៀងកទេវរឿងមានកម្លាំងណាស់ចេះឲ្យទៅតែនឹងស្រួលអូយអ្នកឯងក៏មិនស្រួលខ្ញុំស្រួលឈឺងាប់បាត់ហ្នឹងឯងមិននិយាយទេតាមមើលឃើញនៅស្រុកយើងនេះហែកទឹកមួយអំរែកវាមិនកើតផងកាត់ចុងកាត់មុខអត់ទេនៅស្រុកគេខ្ញុំស្លោឆ្លោណាខ្ញុំប្រាប់ស្លោឲ្យខ្ញុំហូបតាដកមែនណាកូនខ្ញុំមកធ្វើមហូបឆ្ងាញ់ណាស់ហ្នឹងធ្វើមហូបឆ្ងាញ់ទៅងាប់តាំងកន្ទុយចក្រាននោះអាហ្នឹងវាឆ្ងាញ់តែស្រុកយើងតែស្រុកគេគេមិនស៊ីទេគេមិនដែលស្គាល់គ្នាស្គាល់កកោធ្វើវាស៊ីគេដាក់ក្នុងវិញមានកូនស្រីល្អណាហេអ្នកទាំងអស់គ្នានឹងកុំចង់មកបំភៃខ្ញុំខ្ញុំប្រាប់ឲ្យហើយកូនខ្ញុំវាមានសមត្ថភាពដែរសមត្ថភាពកូនឡើងវាខ្សោយមិនធ្វើកូនខ្ញុំទេខ្ញុំក៏ចេះឆ្លើណាចុំឲ្យកូនទៅប្រាំងនេះឡាបញ្ញាលុយមកទៀតញ៉ាំសាយតែវាមិនតាន់ញ៉ាំទេខ្ញុំចង់កាគេប៉ុនខ្ញុំបោះចូលទៅដាក់រੂកូនតែនេះវាសំខាន់វាទេមកនេះលេខស្រុកក្រៅមែនមើលមកមើលស្រុកក្រៅផងលេខស្រុកក្រៅគេដាក់រੂកយន្តហោះចឹងស្រុកលេខស្រុកក្រៅគេដាក់ចំណាំមកឲ្យតែរੂកយន្តហោះចាំមើលឲ្យយន្តហោះវាចុះដល់តារាងស្រុកបួសសំលើកវាលើកមកតែនេះដាច់ប៉ាត់លើហើយសួរអ្នកកុំអើតអញចង់ឆ្លងមានវាអញមែនប្រាប់ថាផ្ញើមក6លានបានគ្រប់ពុញជាហ្នឹង6អាឡូកូនអាឡូបងអូយចាំឈប់ម៉ែហៅម៉ែចាំកត់លេខកោតលុយកូនឯងផ្ញើមកម្លឹងប៉ាចៃមិនទាន់កូនហៅលេខម៉ែពុបស្អីសុខសบายអត់ម៉ែអូសុខបាច់ខ្លួនកូនមកផ្ញើលុយមកកូនសងគេសួរកូនខ្ញុំផងអ្នកអីសួរក្រាន់ផងសួរមើលនៅចិត្តម៉ែអត់ម៉ែអូយនឹកម៉ែដល់ថាយំស្រែកកូនម៉ែអើយពុកស្រួលកូនស្រួលអត់ស្រួលទេពុកអើយអូយវាប្រាប់ចឹងហីកូនជន់ចិត្តគេបាក់តិចឯងកូនមើលកូននេះស្អីនេះនិយាយឯងនិយាយមួយកូនត្រាបានសោះពុកណាពីណាគេថាបានប្តីស្រុកគេស្រួលពុកអីគេពួកអាហ្នឹងធំណាស់កូនណាអត់ទេពុកអើយគេយកខ្ញុំពីមួយទៅមួយអត់ដឹងប្តីណាឲ្យប្រកាសទេពុកអឺអាឡូវកូនឯងពីមួយទៅមួយមិនកូនអាហ្នឹងគេប្រហែលដូចគោហ៎អត់ទេពុកបិទស៊ីខើកុំឲ្យគេលឺខ្មាស់គេគេកូនគេជួយដោខ្ញុំទេពុកអើយអូយចាំកូនឯងទៅហ្នឹងគេកូនឯងចាញ់ពើគេគ្រប់គ្នាហើយចាញ់បោកគេកូនឯងចាញ់បោកគេម៉ែអើយខ្ញុំស្ដាយណាស់ម៉ែខ្ញុំចាញ់បោកគេអីសម្រាប់ប៉ុណ្ណឹងចាញ់បោកគេទៀតចុះគេបានអីនៅចុះអត់លេងម៉ែអូនមកខំមកអោតកូនអោតកូនកូនឯងកុំមើលកូនកុំនិយាយអាកូនមកវិញម៉ែឯងឥឡូវកូនឯងនៅណាដាច់ទេម៉ែបានហើយកូនឯងនៅណាឥឡូវហ្នឹងកូនមកវិញមកកូនសៅយំចូលយំងាប់ហ្មងនេះកូនឯងនៅណាសៅយំកូនគេកូនអាកូនសួរលីឡាមកឃើញអាក្រាន់អត់ជួយអោម៉េចឯងម៉េចឯងលីឡាដឹងសមត្ថកិច្ចអាញាធោទៅជួយដោះស្រាយកូនយើងនៅស្រុកគេនោះលេងឲ្យមើលលេខគេទេមកនេះនេះគេទេមកនេះលេខស្រុកក្រៅដែរតាអូស្រុកក្រៅសងសាយលេខគួយកូនយើងហ្នឹងហើយលេខគួយស្អីកូនយើងទទួលមកមិនអាម៉ាទេឯងបាក់តិចខហងឯងចាំមើលកូនដឹងវាប្រមាណអ្នកកូនយើងខ្ញុំថាដេកស៊ីកំឡាំងគេវាមិនស្រួលទេលើកក៏ឯងអាចើមសួរវាមិនឃើញអាក្រាន់អត់កែទេមកប្រយអោតឯងក៏មិនយេក
អញខ្ញុំស្ដាប់កូនផងនេះណែយើងមកបានកូនប្រុសកំឡុងដូចគេល្អនោះគេចាយលុយមកហោហោកាគេធ្វើបានលុយហ្មងតែរកប៉ូលីសិនហួយលោកលោកអើកូនខ្ញុំអាចើមអញចោលកាគេទិញម៉ូតូមួយហើយកូនអើទិញកូនទិញកូនទៅនំទៀតកូនលេងកូនកូនលេងកូនកូនលេងកូនខ្ចីទូរស័ព្ទសិនលឿនលឿនខ្ចីទូរស័ព្ទកូនលេងកូនតិចលឿនញោមកាត់ឃើញឯងបាត់ហើយនេះមកជ្រូកបាត់សាច់ផ្លើអញអើអើអឺហៅមកកូន4000យ៉ាងតិចស្ដាប់ខ្ញុំហ្នឹងហើយ4000អើ4000 4000ខ្ញុំខ្ញុំចាំតែដឹងកូនម៉ែអើហ្នឹងហើយអើអើហ៎4000បួនលេខកោតហៅលេខកោតអើកោតហៅលេខកោតមកហើយហៅមកអើអើតែនេះខ្មោចចូលថា4000ថ្លៃធានាខ្ញុំមកវិញហ៎ហ៎ឯងនិយាយថាម៉េចចេះអើអើអ្ហាហើយមិនក៏ជាខ្ញុំអូយអាយកូនចូលជិះសើខ្លាំងណាស់ហ្អែងមកខ្ញុំខ្ញុំត្រូវខ្ញុំជួបកូនតិចមកអើយជួបម៉ែហ្អែងអើយអើអាចាស្ដាប់សិនអាចាម៉ែណាកូនអើយម៉ែម៉ែអីម៉ែអាអាមិនអីកូនគេប្រៅកូនធ្វើបាបកូនខ្លាំងទៅម៉ែមកជួយកូនគេធ្វើបាបកូនសម្អាតទៅហើយឥឡូវមិនអីកូនស្ដាប់មើលកូនគេសិនគេឲ្យកូនលីស្អីធ្ងន់ធ្ងន់ឥឡូវនេះកូនបាក់ជើងឲ្យម៉ែអើយនេះអើយម៉ែម៉ែអើគេឲ្យលីដែកឡើង100ជាន់អាហ្នឹងឯងអាទៅស្រុកគេគ្មានទីតំបន់អាហ្នឹងឯងអូយមិនណែណែណែយាយប៉ៃអើយតម្រាំកូនធ្វើមិនដែរណាកូនចាំបាក់ជើងកូនខ្ញុំតែមកតម្រាំកូនលេងកូនឈប់កុំអាលើកទូរស័ព្ទកូនឯងតែមកឈូសទុកទៅដល់អើយកុំនិយាយចឹងលើកទៅលេងលេងណាអាចឲ្យគេនិយាយម្ដងអាចចោលការលុយគេទីមកគេនិយាយគេនិយាយឡូកូនមិនមកមកវិញមកកូនឲ្យចាំអឡូអឡូជំរាបសួរលោកពុកអឺមកផ្ទះវិញមកមកផ្ទះវិញមកឈប់ឈប់ជុំនិយាយវិញមកញ៉ាំមកមែនទេអឡូកូនបាទពីណាគេនេះបងអើយម៉ែម៉ែតយឯកូនបាទម៉ែតយឯកូនបាទបាទបាទម៉ែម៉ែតយឯងគាត់ស្គាល់ម៉ែអត់កូនពីណាគេស្អាតទៅបានបងអូយវាលេងស្គាល់ម៉ែហើយគាត់ចរកឯងអើយអញនិយាយតយអញនិយាយតយអូនិយាយតយម៉ែខ្ញុំហ៎អើបាទម៉ែបាទបាទបាទកូនអើយកូនឯងមិនអាចបាក់ដៃបាក់ជើងណាកូនណាអាមានបាក់ដៃបាក់ជើងណាម៉ែខ្ញុំមកនេះខ្ញុំមកធ្វើការទៅហើយខ្ញុំស្លោឆ្ងាញ់ណាអូម្ចាស់ផ្ទះគេគេស្រឡាញ់ខ្ញុំគេថាចូលចិត្តស្លោខ្មែរយើងឲ្យខ្ញុំធ្វើមេចុងភៅនៅផ្ទះគាត់ទៅអឺអូហើយឥឡូវកូនឯងមកផ្ទះអត់អូអត់រវល់ណាស់មើលបានទៅលើចាំខ្ញុំផ្ញើលើឲ្យណាលុយឲ្យកូនឯងនៅនឹងម៉ានខែកូនចាំកុំប្រាមួយគេមែនបាទបាទបាទពួកគេទៅសារខ្ញុំថាខ្ញុំមកនឹងមានចំណៀងច្បាស់លាស់ចេះធ្វើម្ហូបអីច្បាស់លាស់ចឹងគេទទួលខ្ញុំធ្វើផ្ទះគេហ្មងជួបជួបកាន់តែយកអ្នកជប់អ្នកជប់អ្នកជប់លើផ្ញើធានាជើងមកផងអាក្រាន់អាក្រាន់ណាស់មួយឯងដើរໄວមើលតាមធុងធំរាមើលឃើញកូនអញអត់ណាកូនអញស្អាតណាស់ណាកូនអញស្អាតណាស់ណាឯងហើយកូនកូនយើងមកជួបជិះតែឡាមកផងហើយផ្ញើ4000មកម៉ែសងលុយឡើងជាតិគេពួកយើងគិតមើលយើងចាញ់បោកមេខសលអាភ្យមីហ្នឹងឯងតាមរយយើងវា
វាអ្នកធានាកូនយើងទៅអាចថាយកកូននេះទៅមានការងារត្រឹមត្រូវមកវាធ្វើនឹងធ្វើបោកយើងឲ្យមិនសមទេទៅរករឿងវាមកលេងទៅជួយកូនមកវិញមកទៅជួយកូនទៅជួយអញដឹងវាមីទៅជួយកូនទៅកុំនៅយូរអីអញដឹងសនៅខ្មៅមួយអញអើយអាយណាយើងកុំទៅរករឿងអពមីព្រោះកូនយើងវាជោគបានជោគជ័យហើយកូនយើងមានសមត្ថភាពថ្មីបាត់តាកូនយើងនឹងវាទួយល្អិតមែនប៉ុន្តែកូនយើងថាអត់អីទេវាមានជំនាញចុងភៅជំនាញចុងភៅតាឯងផ្ទះវិញសុំទៅរស់ផ្ទះចោលកាន់តែលុយចុកដៃនោះចុករងថ្ងៃមិនថាម៉េចទេអាណិតពួកនឹងដែរស្រុកភូមិឯងគាត់ថាធ្វើម៉េចអានឹងតាមព្រេងវាសនាវាទៅអាជើមនោះគ្នាល្ងឹតល្ងងនោះគ្នាមិនដឹងម៉េចទេគ្នាធ្វើការអាងកម្លាំងនឹងគេប្រើម៉េចទេលើអាកាន់លើសូតាគ្រាន់បើវាចេះជំនាញស័ព្ទទៅសំណាងវាទៅចំហេងទៅនីឡានោះចប់គាត់ថាម៉េចការងារសំខាន់រឿងលុយរកលុយបានអូឃើញ4នាក់ទៀតហើយអត់លេងភ្លេងអើលេងភ្លេងនៅនឹងមករោងបានមកណាហ៎20ដុល្លារពុទ្ធោអូនហើយគាត់នៅនោះគាត់ហួចឲ្យគោស្ដាប់5 6000ដុល្លារអូនគាត់ហួចគោគោគេស្ដាប់ហ្នឹងអញចត់ដល់5000ដុល្លារលើដៃកូន20ដុល្លារកូនរួចដៃណាបងអើយសម្រាប់វាចោលហ្មងប្រែគាត់គាត់អំពេកូនគេអេអេអេ10000ដុល្លារជុំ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 ទៅទៅវាយជំនួសកូនខ្ញុំសុំអើយចាញ់កូនខ្ញុំបាក់ជើងបាអ្នកបាបាជប់គប់ឯងងាប់មកអរិបោះជប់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 ពួកនេះវាយឲ្យមានសិល្បៈនេះវាយគំនុំហ្មងវាអត់តំងមកញូញោមកជប់លេងអេបោះជប់ជប់ជប់អត់មានវាយសំដែងទេសាច់កងឲ្យកែងណាលោកសອບអញពីថ្ងៃណាបងសອບពីក្រោយឆាកមកអាយយកកូនអញយកទៅសម្លាប់ចោលឯងប៉ណ្ណឹងនៅស្ទើអាហ្នឹងឥឡូវលោកឯងត្រូវមានទោសប៉ណ្ណឹងនៅស្ទើបាទច្បាប់ក្រមព្រំប្រទល់លោកឯងត្រូវមានទោសពីបទជួញដូរមនុស្សទៅលក់ឲ្យប្រទេសដទៃហេមានទោសអីមកខ្ញុំមិនដឹងបាច់ទេអត់មានទោសហ្មងលោកឯងបោកប្រាក់បងប្អូនប្រជាពលរដ្ឋក្នុងភូមិរកអ្នកមិនអស់យកទៅលក់អានេះខ្ញុំសងសំណាងទៅហេអត់ទេបងអត់និយាយចឹងឯណាយាយគេលំលោសំណាងគេបានវិញយើងងារយើងត្រូវមានការងារច្បាស់លាស់មានធានាខុសត្រូវច្បាស់លាស់តាមដាប់ក្រុមហ៊ុនមិនមកធ្វើខ្ញុំរកបានច្នែនមែនហេមែនទេបងឯងធ្វើចឹងច្បាប់លុយបងឯងច្បាប់ណាមើលច្បាប់ណាខ្ញុំមិនដែលឃើញច្បាប់ណាបាក់មានត្រាទី16នេះមើលច្បាប់ស្អីច្បាប់បីគេមើលសុំមើលទេបងឯងអានហ៊ុនឯងអានហ៊ុនឯងអាច្បាប់ច្បាប់ស្អីគេខ្ញុំអានមកវាបើលើមានត្រាទី16ខ្ញុំក៏មិនដាល់ដឹងមិនក៏មិនបិទអញ្ចឹងផ្ទះខ្ញុំទៅបើឯងខុសច្បាប់ធុនណាមានត្រា16អំពើលក់ដូរមនុស្សសម្រាប់នាំឆ្លងដែនជនណាដែលលក់ដូរជនដតីក្នុងគោលដៅប្រកលឬនាំទៅក្រៅប្រជាណាចក្រកម្ពុជាត្រូវផ្ដន់ទោសដាក់ពន្ធនាគារពី7ឆ្នាំដល់15ឆ្នាំវ៉ាជនណាដែលលក់ដូរជនដតីក្នុងប្រទេសណាមួយក្រៅពីប្រជាណាចក្រកម្ពុជាក្នុងគោលដៅប្រកលឬនាំជននោះទៅប្រទេសផ្សេងទៀតត្រូវផ្ដន់ទោសដោយគ្នានឹងកថាខណ្ឌទី1ខាងលើត្រូវផ្ដន់ទោសដាក់ពន្ធនាគារពី15ឆ្នាំទៅ20ឆ្នាំក្នុងករណីដែលជនរងគ្រោះជាអនិច្ចជនអំពើល្មើសប្រព្រឹត្តឡើងដោយមន្ត្រីសាធារណៈដែលបំពានដោយអំណាចរបស់ខ្លួនមកលើជនរងគ្រោះអំពើល្មើសប្រព្រឹត្តឡើងដោយក្រុមមានការចាត់តាំងឃើញបាច់ទេលោកឯងគុកទាំងអស់ទៅមកចាប់វាចងកអូតាម៉ូតូតាកាត់ឲ្យទៅមនុស្សចឹងចឹងហ៎ចាប់វាទៅប៉ុន្តែញុ
ំនឹងក៏សុំទោសដែរព្រោះអីមិនបានស៊ើបមើលដឹងថាមានក្រុមហ៊ុនគេធ្វើ